ណាំអោសន
ខ្ញុំមើលតែងចាត់ថ្វាយសះស្ដាងញោមអើយអានន់នំមកកូនពីថ្ងៃនេះព្រះបកចោលខ្ញុំអានន់ហើយពេលយាងទៅត្រង់បាទណាខ្ញុំសង្វាតតាមភកវណ្ណាហើយនឹកពេលត្រង់ខ្ញុំអាណត់តាញបើផាត់ព្រះរៀមតើទីណាខ្ញុំអង្សា
ប្រត់តែបាត់ណាឥឡូវនេះព្រះចំសត្វត្រង់កាត់ចោលខ្ញុំ